អាយ៉ាប្រមុខសហព័ន្ធប្រដាល់គុណខ្មែរបានសាងសង់កន្លែងហ្វឹកហាត់ជូនក្លឹបប្រដាល់សវណ្ណកុមារគុណខ្មែរមានពលិបន្តិចម្ដងបន្តិចម្ដងព្រមទាំងមានស្នាមញញឹមបន្តទៀតហើយក្នុងវិស័យគុណខ្មែររបស់យើងពេលដែលប្រមុខសហព័ន្ធកីឡាប្រដាល់គុណខ្មែរនៃព្រះរាជាណាចក្រកម្ពុជាអាដាមម្ដំស្រីទូខៅឆាយបានដឹកនាំក្រុមការងារចុះត្រួតពិនិត្យវោហវែងត្រៀមសាងសង់កន្លែងសម្រាប់វឹកហាត់ជូនដល់ក្លឹបប្រដាល់សុវណ្ណកុមារដែលស្ថិតនៅក្នុងស្រុកពញាឬខេត្តកណ្ដាលតាមការបង្ហើបឲ្យដឹងពីសំណាក់អាដាមខៅឆាយប្រធានសហព័ន្ធប្រដាល់គុណខ្មែរបានបញ្ជាក់ថាបន្ទាប់ពីអាដាមប្រធានរួមជាមួយក្រុមការងារបានចុះទៅត្រួតពិនិត្យដោយផ្ទាល់កាលពីពេលកន្លងមកឃើញមានពីការលំបាកក្នុងការហ្វឹកហាត់មានទាំងការខ្វះខាតសម្ភារៈបម្រើដល់ការហ្វឹកហាត់រួមជាមួយនឹងទីតាំងព្រមទាំងមើលឃើញពីការតស៊ូរបស់លោកអ៊ុំផានិតប្រធានក្លឹបនិងជាគ្រូបង្ហាត់នៅក្លឹបប្រដាល់សុវណ្ណកុមារគុណខ្មែរផងនោះក្នុងនាមអាដាមប្រធានសហព័ន្ធកីឡាប្រដាល់គុណខ្មែរបានសម្រេចជួយសាងសង់រោងសម្រាប់កីឡាករកីឡាការិនីធ្វើការហ្វឹកហាត់ជាប្រចាំថ្ងៃជូនដល់ក្លឹបប្រដាល់សុវណ្ណកុមារគុណខ្មែរដែលមានទីតាំងស្ថិតនៅក្នុងភូមិព្រែកក្តីឃុំព្រែកតតែនស្រុកពញាឬខេត្តកណ្ដាលតែម្ដងតាមរយៈការសាងសង់រោងសម្រាប់កីឡាករកីឡាការិនីធ្វើការហ្វឹកហាត់ប្រចាំថ្ងៃនេះដោយប្រើគ្រោងឆ្អឹងដែកដំបូលសង្កសីមានទំហំ8ម៉ែត្រកន្លះគុណនឹង14ម៉ែត្រកន្លះសមស្របទៅនឹងផ្ទៃដីរបស់ក្លឹបនិងមានបន្ទប់2សម្រាប់កីឡាករកីឡាការិនីសម្រាប់ដោយគ្រោងចំណាយថវិកាអស់ប្រមាណ 10,000 ដុល្លារគូរំលឹកថាអំឡុងពេលខែមិថុនាឆ្នាំ2024កន្លងទៅអារ៉មខៅឆាយប្រធានសហព័ន្ធកីឡាប្រដាល់គុណខ្មែរបានអញ្ជើញចុះសួរសុខទុក្ខក្លឹបប្រដាល់សុវណ្ណកុមារគុណខ្មែរដែលស្ថិតនៅក្នុងភូមិព្រែកក្តីឃុំព្រែកតតែនស្រុកពញាឬខេត្តកណ្ដាលហើយនៅក្នុងឱកាសនោះផងដែរអារ៉មប្រធានសហព័ន្ធកីឡាប្រដាល់គុណខ្មែរក៏បាននាំយកថវិកាមួយចំនួនរបស់សហព័ន្ធមានអង្គការចំនួន 4B សម្ភារៈវឹកហាត់ជូនទៅដល់ក្លឹបកីឡាប្រដាល់សុវណ្ណកុមារគុណខ្មែរដើម្បីជាការលើកទឹកចិត្តដល់កីឡាករកីឡាការិនីឲ្យបន្តខិតខំប្រឹងប្រែងហ្វឹកហាត់កាន់តែខ្លាំងសម្រាប់ត្រៀមខ្លួនក្នុងការប្រកួតនានាទាំងថ្នាក់ជាតិនិងអន្តរជាតិជាមួយគ្នានេះអេដាមប្រធានសហព័ន្ធក៏ថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះអាជ្ញាធរមូលដ្ឋានគ្រប់ជាន់ថ្នាក់នៃភូមិព្រែកក្តីឃុំព្រែកតតែនស្រុកពញាឮខេត្តកណ្ដាលដែលបានចូលរួមចំណែកក្នុងការជួយទ្រទ្រង់ដល់ក្លឹបសុវណ្ណកុមារគុណខ្មែរកន្លងមកនិងសមាគមសប្បុរសធម៌មេត្តាជួយជាការចូលរួមគាំទ្រលើវិស័យប្រដាល់គុណខ្មែរផងដែរពីខ្ញុំបាទលុនអេច TV5 Online News